ចាអរគុណហើយក៏សួស្តីដល់បងប្អូនទាំងអស់គ្នាចាថ្ងៃនេះថ្ងៃទី18យើងធ្វើការផ្ញើអាសូឡាច្រើនមែនតើបងប្អូនចាគឺផ្ញើទៅខាងឧដុង្គចាគឺផ្ញើទៅខាងខេត្តក្រចេះបងប្អូនទាំងអស់គ្នាចាហើយនេះក៏ផ្ញើអាសូឡាដែរគឺខាងខេត្តស្រីវែងហើយខាងតាកែវនេះជូនលីស៊ី